តើការថតរបស់ឲ្យអណ្ដែតឲ្យមានចលនាបែបនេះគេថតដោយរបៀបណាឧបមាថាអ្នកទាំងអស់គ្នាទទួលបានការងារមួយពី client ដែលតម្រូវឲ្យអ្នកទាំងអស់គ្នាថតវីដេអូមួយអំពីផលិតផលដែលមានជម្រើសពណ៌ច្រើនខ្ញុំគិតថា style នៃការថតវីដេអូបែបនេះគឺអ្នកទាំងអស់គ្នាប្រកបជាយកទៅប្រើប្រាស់បានព្រោះថាទី1វាអត់សូវជាពិបាកក្នុងការធ្វើហ្មងទេទី2យើងក៏អត់ចាំបាច់ធ្វើការទិញឧបករណ៍អីមកជំនួយបន្ថែមច្រើនពេកដែរហើយទី3គឺកម្មវិធីកាត់តអីក៏អាចធ្វើបានដែរមិនថា CapCut DaVinci Resolve Final Cut ឬក៏ Premiere Pro គឺយើងអាចធ្វើបានទាំងអស់អញ្ចឹងដើម្បីថត style បែបហ្នឹងបានរបស់ដែលយើងត្រូវមានគឺទី1ចាំតិចយូរជាដែរយើងត្រូវមានកាមេរ៉ាទី2គឺផ្ទាំងពណ៌បៃតងបែបនេះជាកណាត់ក៏បានជាជ័រ PVC ចេះក៏បានដែរទី3ប្រដាប់ប្រយោគកៅអៅពណ៌ខៀវចេះដូចគ្នាមកហើយទី4គឺប្រធានបទដែលយើងនឹងថតគឺ Sound Pit Space មួយនេះវាគឺជាកាស Bluetooth 5.3 ដ៏ប្រណិតមួយដែលមានតម្លៃតែជាង70ដុល្លារទេតែមានបច្ចេកវិទ្យា Noise Cancellation និងមានសំឡេងពីរោះហើយថ្មប្រើបានមហាសែនកាន់តែម្ដងសាក់មួយពេញអាចប្រើបានរហូតដល់123ម៉ោងហើយបើតាមបទពិសោធន៍នៃការប្រើរបស់ខ្ញុំជាក់ស្ដែងតែម្ដងគឺខ្ញុំយកកាសនេះមកជាងមួយខែហើយខ្ញុំតេស្តស្ដាប់ចម្រៀងស្ដាប់ podcast ហើយពេលខ្លះខ្ញុំកាត់វីដេអូខ្ញុំប្រើកាសនេះទៀតរយៈពេលជាងមួយខែនេះគឺខ្ញុំទៅតែសាក់ថ្មវាបានម្ដងទេពេលដកចេញពីប្រអប់មកភ្លាមខ្ញុំចាប់អារម្មណ៍ឃើញមុនគេគឺទម្ងន់របស់វាស្រាលល្មមទាំងកណាត់ខាងលើនិងអេប៉ុងគៀបត្រជាគឺមានភាពប្រណិតល្អហើយយើងអាចសេរីទំហំឲ្យវាតូចឬក៏ធំទៅតាមទំហំក្បាលរបស់យើងបានដែរអូយ៉ាងចឹងខ្ញុំប្រាប់អ្នកនរគ្នាមកចំណុចឲ្យកុំឲ្យដូចខ្ញុំពេលដែលខ្ញុំដកកាសនឹងចេញពីប្រអប់មកដំបូងហើយខ្ញុំយកមកស្ដាប់គឺខ្ញុំឆ្ងល់មែនទែនថាកាសនឹងសលេងអត់ព្រោះសោះអញ្ចឹងតាមពិតរាល់កាសរបស់ Soundpit គឺនៅពេលដែលយើងភ្ជាប់ទៅកាន់ទូរស័ព្ទអ្នកនរគ្នាត្រូវដោនឡូត App របស់ Soundpit មួយទៀតបន្ទាប់មកយើងចូលទៅកំណត់ EQ ទៅតាមចំណូលចិត្តរបស់យើងទៅនោះកាសនឹងពីរោះជាងមុនគឺប្លែកខ្លាំងមែនទែនតែម្ដងទាំងសលេងឮខ្លាំងទាំងបុកបាសល្អហើយអ្នកនរគ្នាបាច់ខ្វល់ថានៅពេលដែលយើង connect ទៅ device ផ្សេងវានឹងត្រឡប់ទៅអាសលេងដើមវិញហ្នឹងឬក៏មិនអញ្ចឹងបាច់ខ្វល់ទេព្រោះថារាល់ EQ ដែលយើងកំណត់ហ្នឹងគឺវានឹង save ជាប់នៅលើកាសហ្នឹងតែម្ដងទោះយើង connect ទៅទូរស័ព្ទឬក៏ឧបករណ៍ណាផ្សេងក៏វានៅតែព្រោះអញ្ចឹងដែរចំពោះតម្លៃរបស់វាដូចខ្ញុំនិយាយខាងដើមអញ្ចឹងតែជាង70ដុល្លារទេប៉ុន្តែខ្ញុំអាសាឃើញគេមាន promotion ដែរអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចទៅ follow page សំបុក IT ម្នាក់មួយទៅដើម្បីទទួលបានព័ត៌មានលម្អិតអំពីកាសមួយនេះក៏ដូចជាផលិតផលផ្សេងៗទៀតអូខេអញ្ចឹងឥឡូវយើងចូលមកជំហានទី1គឺយើងចាប់ដើមថតតែម្ដងដែលរបស់ដែលយើងត្រូវថតគឺមាន2ទី1គឺយើងថត background ទី2គឺយើងថតរបស់ឬក៏ផលិតផលដែលយើងត្រូវយកមកកាត់ដាក់ពីលើ background ហើយធ្វើចលនាហ្នឹងអញ្ចឹងចំពោះ background គឺខ្ញុំអត់ដាក់អីស្មុគស្មាញទេគឺខ្ញុំនឹងប្រើប្លង់ដែលខ្ញុំថតតដងនឹងតែម្ដងដែលអានេះគឺជា setup របស់ខ្ញុំអ្នកនរគ្នាឃើញហើយមានកាមេរ៉ាហើយខាងនោះគឺ background អញ្ចឹងទៅកន្លែងនេះកន្លែងដែលខ្ញុំអង្គុយនិយាយរាល់ដងនៅនេះអញ្ចឹងយើងមានភ្លើង key light line នេះមួយហើយនឹងភ្លើងមួយនេះដែលប្រចាំងទៅលើ background អញ្ចឹងឥឡូវយើងគ្រាន់ថតប្លង់ background នឹងមួយទៅប្រហែលជា5ទៅ10វិនាទីទៅបានហើយចឹងបន្តមកទៀតយើងនឹងរើកន្លែងនេះចេញឲ្យអស់បន្តមកយើង set up ជាកន្លែងសម្រាប់ថតផលិតផលរបស់យើងមូលហេតុដែលខ្ញុំជ្រើសកន្លែងហ្នឹងតដាលដោយសារតែខ្ញុំចង់ឲ្យពន្លឺដែលចេញពីភ្លើង key light របស់ខ្ញុំហើយ reflector អីទាំងអស់ហ្នឹងគឺវានៅ consistent ជាមួយនឹងផលិតផលដែរនៅពេលដែលយើងកាត់ផលិតផលទៅដាក់ទៅវាហាក់ដូចជាមានអារម្មណ៍ថាផលិតផលដែលយើងកាត់ដាក់ហ្នឹងវាអណ្ដែតទៅនឹងមែនទែនអញ្ចឹងវាមិនមែនជារបស់ដែលយើងកាត់ពីកន្លែងណាដែលមានពន្លឺអីផ្សេងហើយខ្ញុំដាក់ឡាញនឹងទៅវាអត់សូវស៊ីគ្នាអញ្ចឹងខ្ញុំទុក set up ពលឺអីនៅដែលហើយខ្ញុំថតផលិតផលដាក់នៅកន្លែងដែលខ្ញុំនឹងគិតថាពេលវីដេអូសម្រាប់របស់ខ្ញុំខ្ញុំកាត់ឲ្យវាហោះរបៀបមិននៅឡាញណាគឺខ្ញុំថតនៅឡាញនឹងតែម្ដងអញ្ចឹងយើងគ្រាន់តែគៀបផ្ទាំង background ពណ៌ខៀវរបស់យើងពីក្រោយអញ្ចឹងមកមិនបាច់ស្អាតអីពេកទេឲ្យតែបានបានទៅប៉ុណ្ណឹងហើយបន្ទាប់មកយើងមានប្រដាប់ជួរអាវនេះគោលដៅរបស់ខ្ញុំគឺខ្ញុំចង់ឲ្យកាសនឹងវាអណ្ដែតលើអាកាសអញ្ចឹងយើងអាចចងខ្សែពញួរវាក៏បានឬក៏អ្នកនរគ្នាប្រើដៃជួរកៅអៅពណ៌បៃតងពណ៌ខៀវចេះមកយើងអាចប្រើផ្ទាំងនេះពណ៌បៃតងយើងប្រើដៃជួរកៅអៅពណ៌បៃតងបើផ្ទាំងនឹងពណ៌ខៀវដៃជួរកៅអៅពណ៌ខៀវដែរអញ្ចឹងមកតោះមកនេះយើងគ្រាន់តែយកមកដាក់អញ្ចឹងមកនេះតពួកវានឹងដាក់បន្តិចអញ្ចឹងមកតែប៉ុណ្្នឹងទៅវាណ្ដែតបាត់ហើយឃើញទេចង់ update អ្នកទាំងអស់គ្នាខ្ញុំគិតថាប្រើប្រដាប់ពយួរកៅវាអត់សូវស្អាតដោយសារតែអេប៉ុងខាងលើរបស់កាស sound pit នេះគឺវាទន់ខ្លាំងមែនទែនយើងយកប្រដាប់ជួរកៅហ្នឹងមកធ្ពក់ទៅវាចេញថ្នក់អត់ស្អាតទេអញ្ចឹងជម្រើសមួយទៀតគឺយើងប្រើ scott វិញខ្ញុំទៅតែ view ចុះ view ឡើងទៅនឹកឃើញយើងយក scott មកយើងបិទ scott បិទពីក្រោយចេះមកជប់យើងចង់បង្ហាញ logo អញ្ចឹងយើងបិទខាងនេះបាត់ចេះមកអ្នកនរគ្នា
bật chân tới vì chùa phải chân dương ai phải dù bà này vì nâng chiên hay vì xa tiệt vì ớt khinh thân đó khẳng khôm đi thế chả lấy dương chập đàn thọt chân này nó thì khỏi phơi chân mà đong mùi khục và là phá dương miên màn bó dương phơi chân là hồ tớ và tỏ mới dương châu tự cảnh vẹt thì bí cư vẹt cắt to video mình mà đó nên là lúc mà thoát thoát error mùi ấy cứ thà tạm bất cả nâng miên bay bò cứ bò dừng bò mòn đi bò khám máy hay nâng mùi tích cứ bò xo bằng tay nhóm ớt chào đó thế khang xa bọc ai thí gọt nhà bò bay bò ấp à bò ní miên miên máu bì ớt miên bò xo chẳng là nhóm gọt bán cháy đây chẳng là lỡ dương chỗ thoát ấy tự tạm tình ảnh chẳng ấy fix in post cái cả lời nó ngay tới gì so mới cả đó ok trả lời dân châu mà đang vẽ cắt video mình mà đón rồi đó bây giờ nhóm cắt video đầm bê nghe sửa của một là lắm cả đôi chỉ thôi cả bàn lớn à vậy để nhóm mình ai qua bàn nâng cư phép ngập ngạt một người nói khăn xe linh nơi lời càng đấy vì ai cắt xong đây đồng khăn cho mình luôn bán tôi bây chìa dân coi nơi lại hàng cà phê để mình nữ ua có vì ai cắt xong đây đồng khăn ở thể nâng bàn đài tam bắt sót bỏ nhóm chạy sẽ nhóm ai bình tụ lấy ca cắt xong đây đồng khăn bỏ ca mùi ní bằng phần trích pram lựa đọc mùi hát tại sao tại viết phơ ban lõ chỉ mùi nâng sầm lấy đầm miên lột lọc tại con tiếp được có low frequency nói nâng đôi chia sầm lấy khoảng ha sầm lấy sân được chia được có sầm lấy trả đá cho khang khéo lan một tàu ấy cứ việc cắt ban lõ phần tái bờ sân chia sầm lấy mình ư u o chạy chạy kia cứ viên nâng miên sầm lấy nâng châu mà không tịch tịch phần tái cạn đấy đại dương cầm phong tại sắp chùm riêng hay dương bang nc mode nâng meneta sầm lấy bị khang khéo mất viên nơi sau tịch tuổi phần tái dương chạy chùm riêng được có dương sắp ở vậy đại dương cầm phong thưa ca nâng vì nâng lúc à xâm lên đã nơi xóa tích tụi nâng bạc từ vừa nhảy các bình nâng dưỡng các bạn mong nghĩa pass through bàn đá đầm bầy ở dưỡng nơi tại lưu xâm lên chung mình khuôn bàn ủa thì họ đôi chìa nhóm bẹt cả nâng đá tạm play chân tới nhóm khách kê hai gật lưu thì có xâm lên lan mặt tô cho play ấy nhóm mặt đằng nhớ nè mùi tiết ủa thì họ thay nhóm gặp phương tài thư ca hay nhóm thầy thư ca bà đá nhóm mơ con bà đá chân nhóm bạc pass through mode nâng tới bà xin chỉ cạn này để con giống mà nâng cư nhóm lưu xâm lên gọt dùng cho bà tại sao tại cá này prao chạy chia bluetooth 5.3 được chứ nhưng ai cho biết từ căn ốp có pi không pi tại mùi bán laptop phong smartphone phong không pi tại mùi thuê cá và đá và sân chỉ bên kia call mắc cứ dương ai lực tụ sạp bàn phim phim tại một đòn chụp full latency bảo viết có lo đá nhưng ai cắt video chỉ mùi nâng cá này bán hay nhưng có khinh sạp phong còn do từ review cứ còn do từ liên game có bán đài chứ mình thấy thay latency bảo viết cứ cho lùm đắp cá đại dương xem nhập do từ liên game ấy bàn tay và sân chia này từ ngọt kia trong bản bật bị sao đã ở miền latency sao tại một đón nên đó nhất cả ai trả luôn đọt cả bây giờ trăm mm bàn đài ok trả lấy dân châu một đón việc cắt video mình một đón chứng cầm thi để nhóm năm hai ngày ở nhất cứ dân trả cầm thi đã vinci resolve chứng là lấy những nhóm bạn phải cắt bị trích thay mũi cái đôi chỉ tham lại người hái chứng là lấy nhóm bạn mở video để dân bạn thọt mình chứng dân tiền video máu chứng là vậy để dân thời phương môn đồ bốn cứ dân cắt tay background bỏ kêu bảo viên tranh sân lục layer sẽ lấy chào chó chẳng là dương sẽ lấy mơ xanh thay video bỏ dương ai pra ban bị tâm nà đọt tâm nà dương thời cáp hay chỉ tung pram tự đọc bình tìa tập bắn năng này trim vi chào chân xanh tới và tốt máu đầm bây nghe xuống dương chạy cả lỡ ai vi chân màu bỏ thòm đá xanh bộ thay nhóm thọt nít tới pra vlog chân viên sẽ lấy chứ chân dương màu color page máu hay dương đặt effect color space transform ô vi đặt bì lỡ chân máu chụp dương bạc nốt thamay mùi tới bởi chào chân tới nhưng đã là trong kỳ chấn dương color space viết bị Panasonic vlog màu chia tách sơ vần nồn này chân bật tốt một tiết dương bật cắt nó thông mấy mùi tiết đảm bây dương cắt tiền background khăn khối như tránh chân đảm bây nghỉ xuống dương màu lại window này xanh máu hay dương vô linear này đảm bây cắt ở bên nơi mà là môn văn cắt năng xanh chúng ta bây ở phía bắt đầu kiên kiên ít dương bạc ca màu sẽ đam cái lại những mũi hay dương vô S alpha output hay dương chặt tiền nhà po Q ní một chọp chạy máu chẳng việc bắt này và tốt mắt tiết dương màu cái lại qualifier tool ní hay dương chọn lựa tay bộ bạch tòn nước máu chẳng cứ như thế bây giờ chọn tới việc tục lại bộ bạch tòn hay việc lục ca vinh chẳng dương chọn vô invert vinh cái lại ní invert chạy máu hay dương sẽ thấy sẽ để đồng lại nó khăn khổm đi thật mất ở phía ở lục bỏ khiêu năng ở chứng nhân tiên lại bỏ này máu anh ấy ở phía ở miền buôn chụp ấy này nó nếu cứ dân tiên mơ và tiên và đá mơ và đá chẳng á dân tiên cả lỡ tiên nhà nít bình lứ hà nít cứ ở anh ấy ở
ភាពដិតនៃពណ៌អានេះគឺពន្លឺអញ្ចឹងបើយើងទាញមកខាងភ្លឺខ្លាំងពេកវាຕົកទាំងអស់ទៅយើងទាញមកខាងងងឹតតិចមកវាបាត់អាពណ៌ background ហ្នឹងឯងអញ្ចឹងយើង playback មើលបន្តិចសិនគីឡូមានប៉ះពាល់ទៅលើ footage យើងអញ្ចឹងឃើញថាអត់អីទេប៉ុន្តែ clean ស្អាតហើយបន្ទាប់មកខ្ញុំសង្កេតឃើញថាវាមានជះពណ៌ខៀវទៅលើផលិតផលរបស់យើងទៅលើកាសអញ្ចឹងយើងអាចធ្វើ color grade ទៅលើកន្លែងហ្នឹងដើម្បីវាបាត់ពណ៌ខៀវហ្នឹងបានអញ្ចឹងខ្ញុំ add note កន្លែងនេះមួយដោយចុច ls អញ្ចឹងយើងទាញអានេះមកភ្ជាប់ប៉ុណ្ណេះវិញលុបអានេះចេញហើយយើងទាញ note ខាងចុងនេះមកមួយទៀតអញ្ចឹងកន្លែងនេះយើងស្រួលទេយើងមក note ខាងចុងគេនេះហើយយើងយកកន្លែង curve នេះបន្ទាប់មកយើងចុចយក saturation ហើយយើងយកចូលពណ៌ខៀវទាញពណ៌ខៀវចុះមកបាត់ហើយចឹងប្រេកឡើងនេះតិចមកអូខេតែប៉ុណ្ណឹងយើងទៅមើលវិញលទ្ធផលគឺយើងនៅសល់តែកាសទេចឹងអ្នកនរគ្នាគាត់ធ្វើបែបហ្នឹងបន្តទៀតជាមួយនឹងកាសពណ៌ខ្មៅទៅចឹងដោយសារតែដូចខ្ញុំនិយាយចឹងកាសនេះគេផ្ញើមកមានបញ្ហាបច្ចេកទេសតិចតួចអត់បានពណ៌សមកអញ្ចឹងឥឡូវយើងច្នៃហ្វិចអាហ្នឹងឲ្យទៅជាពណ៌សងាយស្រួលទេអ្នកនរគ្នាឥឡូវខ្ញុំ copy វាមកមួយទៀតដាក់ខាងចុងនេះអញ្ចឹងយើងចូលមកកន្លែង color មកហើយកន្លែង tab ខាងចុង note ខាងចុងគេដែលយើងមានស្រាប់ហ្នឹងយើងប្រើហ្នឹងក៏បានដែរបន្ទាប់មកយើងមក color wheel នេះហើយយើងទម្លាក់ saturation វាមកអូខេប៉ណ្ណឹងខ្លាចជាពណ៌សបាត់អញ្ចឹងអ្វីដែលខ្ញុំចង់ធ្វើមួយទៀតគឺខ្ញុំចង់ដាក់ឈ្មោះវានៅខាងក្រោមនេះពណ៌នីមួយហ្នឹងឈ្មោះអីអញ្ចឹងអញ្ចឹងយើងមក effect ហើយយើងជ្រើសយក style អក្សរណាមួយដែលយើងមានទៅអូខេខ្ញុំយកមួយនេះ position អញ្ចឹងកែវាមកឈ្មោះវាគឺ creamy beige អញ្ចឹងខ្ញុំមានបន្ទាប់យើងបង្កើត compound clip ឲ្យវាមួយមួយទៅដើម្បីឲ្យអក្សរហើយនឹងកាសហ្នឹងគឺវានៅខ្លាចទៅជា clip រួមគ្នាមួយអញ្ចឹងឥឡូវយើងបង្កើត compound clip មួយដាក់ឈ្មោះ creamy អានេះខំផាន់ clip មួយទៀត black ទីទៀតអ្នកទាំងអស់គ្នានឹងដឹងថាយើងកាត់ខំផាន់ clip ទៅអីអញ្ចឹងឥឡូវយើងអូសវាដាក់ពីលើគ្នាចេះមកបន្ទាប់មកយើងយក background របស់យើងចូលនេះគឺជា background អូខេអញ្ចឹងយើងចាប់ដើមដល់វគ្គដែលយើងត្រូវ animate កាសរបស់យើងហ្នឹងឲ្យមួយទៅក្រោយមួយមកមុខហើយអញ្ចឹងឥឡូវជំហានដំបូងខ្ញុំដាក់ពណ៌ខ្មៅនៅលើគេចុះមុនគេហើយពណ៌សនៅខាងឆ្វេងសនៅខាងឆ្វេងអញ្ចឹងយើង select លើពណ៌សយើងមក transform ហើយយើងចុច position នេះអូសវាមកឆ្វេងមកហើយចំពោះ creamy គឺយើងអូសវាទៅខាងស្ដាំធ្វើដូចគ្នាអញ្ចឹងមកដំបូងយើងដាក់វាឲ្យចំទីតាំងដែលយើងស្រឡាញ់សិនខ្ញុំគិតថាពណ៌ខ្មៅនេះឲ្យវាធំជាងនឹងបន្តិចដូចវានៅមុខអញ្ចឹងណាពណ៌ creamy នេះឲ្យវានៅក្រោយឆ្ងាយពីនៅឆ្ងាយជាងគេអញ្ចឹងយើង scale ព្រមវាតិចមក 0.8 អូខេ white នេះយើងទម្លាក់មក 0.9 អញ្ចឹងវាឡើងអានេះនៅក្រោយគេអានេះកដាអានេះមុខអញ្ចឹងយើងបានគោលប៉ុណ្្នឹងហើយខ្ញុំ playback មើលសិនអញ្ចឹងជំហានបន្ទាប់គឺដល់វគ្គដែលយើងត្រូវធ្វើ animation ហើយអញ្ចឹងមុនដំបូងខ្ញុំចង់ឲ្យវាចេញអក្សរមកឲ្យផុតសិនអញ្ចឹងយើងបង្កើត keyframe ឲ្យវាមួយមួយយើងត្រូវកាត់ដងមួយអ្នកនរគ្នាអញ្ចឹងយើងចុច light black ហ្នឹងហើយយើងមកខាងស្ដាំនេះយើងចុចសញ្ញានេះមួយនេះសញ្ញាចុចហ្នឹងគឺយើងបង្កើត keyframe ឲ្យវាហើយយើងបង្កើត zoom មួយ position មួយហើយនឹង rotation angle នេះមួយបន្ទាប់មកទៀតគឺយើងចុចនៅលើ track white ហ្នឹងហើយយើងបង្កើតចឹងដែរ1 creamy 1 2 3បន្ទាប់មកយើងអូសទៅមុខមួយវិនាទីគឺនាទីទីឥឡូវឲ្យវារៀងចលណែលឿនតិចចុះអញ្ចឹងយើងអូសមកវិនាទីទី2យើងបង្កើត keyframe មួយទៀត1 2 3 នេះ1 2 3ទៀតអញ្ចឹងកន្លែងនេះយើងចាប់ដើម animate ឲ្យអា black នេះមកកន្លែងរបស់ creamy ហើយ creamy មកកន្លែង ceramic ហើយ ceramic ឡើងមកមុខវិញអញ្ចឹង black នេះយើងចំណុចហ្នឹងយើងអាចចុច like x នេះហើយយើងអូសទៅស្ដាំចេះទៅបន្ទាប់មកយើងបន្ថយ scale វាឲ្យទូចហើយយើងអាចបវលឲ្យវាធ្វើរាងងោកទៅចេះអូខេអានឹងតាមចំណូលចិត្តយើងទេអ្នកនរគ្នាចង់ធ្វើចឹងក៏បានអត់ក៏បានដែរបន្ទាប់មក white នេះគឺយើងអូសវាមកកណ្ដាលមកបាច់លេខ0ហ្មងក៏បានដែរគឺចំកណ្ដាលហើយ scale ឲ្យវាយ៉ាងឡើងធំបន្ទាប់មក creamy នេះគឺយើងអូសវាមកឆ្វេងវិញចំប៉ុណ្ណឹងមកហើយ
ទំហំវាគឺ 0.9 ហើយយើងអាចឲ្យវា rotation angle មកខាងនេះចេះតែមកខាងនេះវិញហ្នឹងអេខាងនេះវិញហ្នឹងហើយអញ្ចឹងចាក់ play មើលអូខេបាទអ្នកនរនេះឃើញចម្លែកទេអាកាសធំជាងគេនេះវាទៅជានៅពីក្រោមមកខ្មៅនេះវិញអញ្ចឹងចំណុចហ្នឹងតិចទៀតខ្ញុំនឹងប្រាប់អ្នកនរនេះថាយើងត្រូវធ្វើម៉េចប៉ុន្តែឥឡូវកុំតន់អាខ្វល់វាយើងធ្វើទៅមុខទៀតសិនតាមពិតត្រឹមតែប៉ុណ្្នឹងវាសឹងតែហើយអីប៉ុន្តែខ្ញុំចង់ឲ្យវាមើលទៅកាន់តែដូចពិតពិតជាងនឹងទៀតគឺសម្រាប់នៅពេលដែលកាសហ្នឹងខិតទៅក្រោយអញ្ចឹងគឺវាត្រូវភាលហើយរបស់ដែលទៅមុខគេវាគួរតែច្បាស់ដូចយើងថតមែនតើគឺវាអញ្ចឹងដូចគ្នាដូច្នេះខ្ញុំនឹងឲ្យធ្វើ animation ឲ្យរបស់ដែលនៅឆ្ងាយចេះនៅតូចចេះរៀងព្រាលហើយខាងមុខនេះគឺឲ្យវាច្បាស់អញ្ចឹងសម្រាប់កម្មវិធីផ្សេងផ្សេងគឺអត់មានអីបាក់ទេគឺយើងគ្រាន់តែដាក់ effect lens blur នោះដូចគ្នាពីលើហើយយើងធ្វើ animation ដូចខ្ញុំធ្វើមិញអញ្ចឹងពេលវាមកខាងមុខឲ្យវាច្បាស់ពេលវាទៅក្រោយឲ្យវាព្រាលបន្តិចប៉ុន្តែដែល like នៅក្នុង DaVinci Resolve វារៀងស្មុគស្មាញបន្តិចដោយសារតែពេលដែលខ្ញុំដាក់ lens blur ចូលជាមើលអ្នកនរនេះនេះអត់ដឹងថាវាកើតអីទេវាចេញបែបហ្នឹងអញ្ចឹងគឺយើងអាចប្រើ effect នៅលើហ្នឹងតែម្ដងបានទេដើម្បីយើងចង់ធ្វើបានលុះតែយើងចូលមក fusion page នេះអញ្ចឹងអា fusion page នេះវាស្មុគស្មាញបន្តិចប៉ុន្តែឥឡូវខ្ញុំនឹងធ្វើអ្នកនរនេះមើលខ្ញុំធ្វើកាត់ឲ្យមើលមួយអញ្ចឹងចំពោះ black នេះឥឡូវនៅខាងមុខនេះគឺវាច្បាស់អញ្ចឹងដើម្បីចាប់ដើមធ្វើបានគឺយើងម៉ៅស្ដាំពីលើ track ហ្នឹងបន្ទាប់មកយើងយកពាក្យថា new fusion clip ហើយយើងបើក fusion tab នេះមកវាចេញហើយអញ្ចឹងយើង play មើលនេះឃើញកាសយើងមានចលនាអញ្ចឹងណាអញ្ចឹងយើងមករូបបតក់ទឹកនេះគឺជា effect blur យើងអូសវាដាក់ពីលើបន្ទាត់ហ្នឹងមកបន្ទាប់មកយើងឃើញមានតម្លៃ blur នៅខាងស្ដាំនេះអញ្ចឹងយើងតម្លាក់វាមក0សិនឲ្យវាច្បាស់ធម្មតាអញ្ចឹងយើងមក keyframe ដំបូងគេបំផុតដាក់វា0ហើយយើងអូសវាមកដល់ចំណុចដែលវាចាប់ដើមមានចលនាទៅក្រោយនេះនេះអញ្ចឹងវាចាប់ដើមពីចំណុចហ្នឹងអញ្ចឹងយើងបង្កើត keyframe ឡើងនឹង1ហើយនៅពេលដែលវាធ្វើចំណើទៅដល់ក្រោយកាសហ្នឹងវាត្រូវព្រាលបន្តិចហើយអញ្ចឹងយើងអាចបង្កើត keyframe មួយទៀតហើយយើងឲ្យតម្លៃ blur វា3អញ្ចឹងទៅគេវាព្រាលបន្តិចហើយទីយើងអូសមកទៀតរហូតដល់វាចាប់ដើមមានចលនាចេញវិញត្រឹមនេះយើងបង្កើត keyframe មួយទៀតមានថាវានៅព្រាល3ដដែលនៅពេលដែលវាចាប់ដើមមានចលនាមកដល់កន្លែងនេះវាជិតជាងមុនបន្តិចអញ្ចឹងកម្លាំងព្រាលរបស់វាត្រូវថយហើយយើងដាក់មកត្រឹម2ហើយយើងចលនាទៅមុខទៀតអូខេចាប់ត្រឹមហ្នឹងហើយឲ្យវានៅ2អញ្ចឹងរហូតទៅអញ្ចឹងយើង repeat បែបហ្នឹងរហូតមកអញ្ចឹងនេះវាបង្កើតបានអញ្ចឹងដូចខ្ញុំនិយាយខាងដើមអញ្ចឹងរបស់ដែលនៅមុខគេគឺច្បាស់នៅខាងក្រោយយើងព្រាលតិចទៅហើយអានៅកណ្ដាលនេះព្រាលដែរតែវាតិចឥឡូវជំហានចុងក្រោយគឺធ្វើឲ្យ effect ហ្នឹងកាន់តែរស់រវើកជាងមុនត្រង់ថាកន្លែងរបស់ដែលវានៅក្រោយនេះដូចខ្ញុំនិយាយអញ្ចឹងពណ៌ខ្មៅនេះវាត្រូវនៅក្រោយប៉ុន្តែយើងមើលឡើងនេះគឺឃើញពណ៌ខ្មៅវានៅពីលើវិញចាឥឡូវយើងត្រូវធ្វើម៉េចដើម្បីរុញវាទៅក្រោយតោះអញ្ចឹងយើងមើលនៅត្រង់ចំណុចនេះអត់តន់អីទេត្រូវហើយកន្លែងនេះក៏ត្រូវដែរនេះយើងសង្កេតឃើញថាចាប់ពីត្រឹមនេះអាពណ៌សវាគួរតែឡើងមកមុខហើយព្រោះពណ៌សចាប់ដើមធំជាងហើយអញ្ចឹងយើងមើលមួយណា layer របស់ពណ៌សអានេះពណ៌ខ្មៅនេះពណ៌សអញ្ចឹងយើងប្រើ tool blade នេះមកយើងកាត់វាដាច់ត្រឹមហ្នឹងហើយលើកវាឡើងមកលើចេះមកអញ្ចឹងដល់កន្លែងហ្នឹងអូខេផ្លឹបដល់លើហៀញាក់សាច់អូខេពណ៌ខ្មៅឥឡូវវានៅពីក្រោយហើយអញ្ចឹងមកដល់ត្រឹមនេះអាពណ៌ creamy beige នេះវាត្រូវមកលើវិញនេះអញ្ចឹងយើងមើល creamy ហ្នឹង layer មួយណានេះ layer creamy អញ្ចឹងយើងប្រើ blade ហ្នឹងហើយយើងកាត់ត្រឹមហ្នឹងមកហើយយើងអូសវាឡើងមកលើអញ្ចឹងយើងចាំមើលបបវ៉ាញាក់សាច់អញ្ចឹងបន្ទាប់ពីនេះតើអត់ទៀតធ្វើបានប៉ុណ្្នឹងហើយ background ខាងក្រោយនេះយើងចង់ដាក់អីក៏បានដែរយើងចង់ដូរដាក់ background នេះផ្សេងជាមួយខ្ញុំសាក់ខ្ញុំអស់នេះចូលបតិចូលវាឲ្យពេញឲ្យក្រង់មកហើយយើងដាក់ effect blur ដូចមិញអញ្ចឹងណាអូខេអញ្ចឹងចំពោះ video នេះគឺមានតែប៉ុណ្្នឹងទេហើយយើងនឹងជួបគ្នានៅ video ក្រោយទៀត Bye bye